ហេងហេងថ្ងៃនឹងរៀបចំត្រាក់ទ័រចេញទៅព្រឹកទាំងព្រឹកតែម្ដងថ្ងៃនឹងថ្ងៃទី11ខែ11 2023រៀបចំចេញ M74 មានប៉ែលហើយនឹងគាត់ជូនអតិជននៅស្រុកចំការលើកខេត្តកំពង់ចាមអរគុណអតិជនទាំងថ្មីទាំងចាស់ដែលគាំទ្រដេប៉ូម៉ាផេងកន្លងមកយកទៅរស់ស៊ីមានបានហេងហេង